ជាថ្មីម្ដងទៀតយើងខ្ញុំទាំងពីរសូមលំអរកាយគោរពនឹងគិរិយាកិច្ចចំពោះវត្តមានដ៏ឧត្តមឧត្តមរបស់អាយដាមលោកជំទាវលោកអញ្ញាអ្នកអញ្ញាលោកលោកស្រីកញ្ញាភៀវកិត្តិយសទាំងអស់ដែលអញ្ជើញចូលរួមនៅក្នុងកម្មវិធីរៀបអាពាហ៍ពិពាហ៍របស់កូនកំលោះនិងកូនក្រមុំនេះឱកាសនេះជាទីគោរពចា៎ហើយឱកាសនេះគឺជាពេលវេលាដ៏ជាពិសេសមែនទែនសម្រាប់ចាគូស្វាមីភរិយាថ្មីក៏ដូចជាកូនកំលោះកូនក្រមុំចាដើរមកកាន់ចាវេទិកាកិត្តិយសផងដែរហើយនេះខ្ញុំក៏សូមគោរពអញ្ជើញចាឯកឧត្តមអ្នកអញ្ញាលោកជំទាវលោកលោកស្រីនិងអ្នកកញ្ញាទាំងអស់ដែលបានចូលរួមចាក្នុងកម្មវិធីនារីត្រីនេះសូមចាគោរពអញ្ជើញចាអបអរសាទរទៅដល់ចាការធ្វើដំណើរពីកូនកំលោះនិងកូនក្រមុំចាមកកាន់វេទិកាកិត្តិយសផងដែរចាអាដាមលោកជំទាវលោកលោកស្រីកញ្ញាភៀវកិត្តិយសជាទីគោរពដោយដែលយើងបានសន្យាបន្ទាប់ពីបាការមមាញឹករបស់កូនកំលោះនិងកូនក្រមុំរួមជាមួយនឹងក្រុមគ្រួសារទាំងសងខាងបាននៅក្នុងការទទួលនៅបដិសន្ធារកិច្ចចំពោះវត្តមានការអញ្ជើញចូលរួមយ៉ាងច្រើនកកពីសំណាក់អាដាមលោកជំទាវភៀវកិត្តិយសឱកាសនេះយើងនឹងធ្វើកម្មវិធីជូនដល់បាទតួអង្គឯកដ៏សំខាន់របស់យើងដើម្បីឆ្លើយតបជាមួយនឹងការផ្ដល់កិត្តិយសដល់ខ្ពង់ខ្ពស់ដូច្នេះបាទសូមគ្រប់អញ្ជើញជាថ្មីម្ដងទៀតអនុញ្ញាតគ្រប់អញ្ជើញវត្តមានអាដាមលោកជំទាវភៀវកិត្តិយសដែលអញ្ជើញចូលរួមនៅក្នុងឱកាសនេះសូមចូលរួមអបអរសាទរការធ្វើដំណើររបស់កូនកំលោះនិងកូនក្រមុំមកកាន់វេទិកាកិត្តិយសហើយបន្តិចទៀតយើងនឹងបានជួបជាមួយនឹងតួអង្គឯកដ៏សំខាន់របស់យើងគឺកូនកំលោះនិងកូនក្រមុំដែលនឹងផ្ដល់វត្តមាននៅលើវេទិកាកិត្តិយសនេះតែម្ដងនេះឱកាសនេះវត្តមានកូនកំលោះនិងកូនក្រមុំអ្នកទាំងពីរបានត្រៀមខ្លួនរួចរាល់ហើយនៅខាងមុខវេទិកាដើម្បីត្រៀមធ្វើដំណើរមកកាន់វេទិកាកិត្តិយសដូច្នេះបាទគ្រប់អញ្ជើញជាថ្មីម្ដងទៀតបាទនៅរងចាំវត្តមានអាដាមលោកជំទាវភៀវកិត្តិយសដែលអញ្ជើញចូលរួមអបអរសាទរនិងប្រសិទ្ធពរជ័យដល់គូស្វាមីភរិយាថ្មីយើងនឹងបាទរៀបចំនៅកម្មវិធីជូនដល់កូនកំលោះនិងកូនក្រមុំហើយនឹងអបអរសាទរនឹងការធ្វើដំណើររបស់អ្នកទាំងពីរមកកាន់វេទិកាកិត្តិយសព្រមគ្នាតែម្ដងអរគុណច្រើននៅឱកាសនេះគឺថាវត្តមានកូនកំលោះនិងកូនក្រមុំរួចរាល់ហើយដូច្នេះយើងខ្ញុំទាំងពីរមានកិត្តិយសអនុញ្ញាតគ្រប់អញ្ជើញវត្តមានតួអង្គឯកដ៏សំខាន់របស់យើងគឺកូនកំលោះនិងកូនក្រមុំដែលមាននាមលោហួតឆាយជាគូជាមួយនឹងកូនក្រមុំដែលមាននាមងីប៊ុនសៀមធ្វើដំណើរមកកាន់ជាមួយនឹងវត្តមានបាទរបស់លោកប៉ាអ្នកមាក់ទាំង4រូបក៏មានបាទវត្តមានក្រុមគ្រួសារទាំងសងខាងផងដែរអញ្ជើញចូលរួមជាបាទកិត្តិយសនៅក្នុងឱកាសនេះបាទដោយបាទជួសមុខឲ្យបាទក្រុមគ្រួសារទាំងសងខាងជាពិសេសជួសមុខឲ្យកូនកំលោះនិងកូនក្រមុំដែលជាសមីខ្លួនផ្ទាល់យើងខ្ញុំសូមអនុញ្ញាតគ្រប់ថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅជាទីបំផុតចំពោះវត្តមានដ៏ដងដំរបស់អាដាមលោកជំទាវភៀវកិត្តិយសនៅក្នុងឱកាសនេះដែលអញ្ជើញចូលរួមយ៉ាងច្រើនកកកដែលបង្ហាញនៅសេចក្តីស្រឡាញ់រាប់អានយ៉ាងស្មោះស្ម័គ្រចំពោះក្រុមគ្រួសារទាំងសងខាងគ្រូផ្លែមណក់គុណយ៉ាងជ្រាលជ្រៅជាថ្មីម្ដងទៀតនឹងសូមខន្តីអភ័យទោសចំពោះរាល់កំហុសបាទឬក៏កង្វះខាតទទួលពំបានដិតដល់ដោយសារតែការអញ្ជើញចូលរួមរបស់ភ្ញៀវគ្រួសារនៅក្នុងឱកាសនេះគឺច្រើនកកមែនទែនក្រុមគ្រួសារទាំងសងខាងវត្តមានកូនកំលោះនិងកូនក្មុំពិតជាមានសេចក្តីសោមនស្សរីករាយយ៉ាងក្រៃលែងជាចុងក្រោយគ្រប់ជូនពរដល់វត្តមានអាដាមលោកជំទាវភៀវកិត្តិយសដែលអញ្ជើញចូលរួមនៅក្នុងឱកាសនេះសូមទទួលបាននូវសុខភាពល្អសំឡាងល្អជោគជ័យគ្រប់ភារកិច្ចនិងទទួលបាននូវសុខសុភមង្គលគ្រប់ក្រុមគ្រួសារនិងជាពិសេសសូមឲ្យត្រឡប់ទៅគេហដ្ឋានវិញប្រកបទៅដោយសុខសុវត្ថិភាពល្អដែលឡែកកម្មវិធីរបស់យើងគឺពុំទាន់ចប់ទេសង្ឃឹមថាវត្តមានអាដាមលោកជំទាវភៀវកិត្តិយសនឹងចូលរួមរំលងកំសាន្តសប្បាយរីករាយជាមួយនឹងក្រុមតន្ត្រី Elite Entertainment Agency រហូតដល់ចប់កម្មវិធីផងដែរអរគុណច្រើនបាទដូច្នេះវត្តមានលោកប៉ាអ្នកម៉ាក់ក្រុមគ្រួសារទាំងសងខាងលោកអាចសម្រួលអរិយាប័តក៏ដូចជាទទួលនៅបដិសន្ធារកិច្ចចំពោះវត្តមានជាគិរិយាជាបន្តបាទដោយឡែកទុកវត្តមានកូនកំលោះនិងកូនក្រមុំបន្តកម្មវិធីបាទសូមអរគុណបាទត្រៀម1 2 3បាទសូមយឺតយឺត1ដើម្បីបាទក្រុមការងារបាទផ្ដិតយកនៅរូបភាពបានស្រស់ស្អាតទុកជាកម្រងអនុស្សាវរីយ៍ដ៏ផ្អែមល្ហែមនឹងមិនអាចបំភ្លេចបាននៅថ្ងៃដ៏មានសុខសេរីសុខស្ដីបាទសុខសុភមង្គលបាទអរគុណបាទសូមម្ដងទៀតសូមបាទកូនកំឡោះកូនក្រមុំងាកមុខមើលគ្នាបន្តិចទៅបាទងាកមុខមើលគ្នាបាទចាំមួយមួយចាបាទឲ្យញញឹមឲ្យស្អាតបាទអរគុណច្រើនបាទអរគុណច្រើនអនុញ្ញាតបាទគ្រប់អញ្ជើញវត្តមានកូនកំលោះកូនក្រមុំបាទ